បងប្អូនទាំងអស់គ្នាបាទថ្ងៃនេះថ្មីទៀតហើយបាទថ្ងៃមុនហ្នឹងកោះwork បាទ work free ហ៎បាទ work free នៅក្រុមហ៊ុនគេ free រាល់ថ្ងៃសៅរ៍រាល់ថ្ងៃសុក្របាទរាល់ថ្ងៃសុក្រនោះក៏ត្រូវរង្វាន់បាទបន្ទាប់ពីត្រូវរង្វាន់ហើយក៏យករង្វាន់ទៅដូរប៉ុន្តែនៅមុខផ្ទះខ្ញុំនឹងគឺអត់មានរង្វាន់ work ទេបាទដោយសារមិនមែនអត់មានទេគេអស់ stock ដល់ពេលអញ្ចឹងខ្ញុំក៏សួរថាកវល work ហ្នឹងតើអាចដូរយកភេសជ្ជៈផ្សេងបានដែរឬអត់ហើយអ្នកលក់គេថាដូរបានអូនអត់អីទេអូនឯងចង់យកកូកាក៏បានយកគោជុលក៏បានយកខារ៉ាបាវក៏បានយកគ្រុឌក៏បានហើយខ្ញុំក៏កលេចទៅឃើញគ្រុឌបាទគ្រុឌកំប៉ុងវាល្អមែនទែនបងប្អូនកំប៉ុងខ្លីហើយវាទូចទៀតបាទហើយអញ្ចឹងខ្ញុំក៏សាកយកអាបាទផលិតផលគ្រុឌនេះបាទជាភេសជ្ជៈបាទប្រភេទភេសជ្ជៈបើកម្លាំងណាដូចជា work ដូចអីដែរអញ្ចឹងបងប្អូនអញ្ចឹងក៏យកមកកំប៉ុងមកបាទយកមកកំប៉ុងមកសាកមើលបាទយកមកក៏ផ្អៀងផ្អងផ្អៀងផ្អងបាទយើងចំណាំអញ្ចឹងណាបងប្អូនបាទហើយកំប៉ុងនេះគឺត្រូវបងត្រូវរង្វាន់ណាបាទហេងទៀតបងប្អូនហេងអញ្ចឹងបងប្អូនបាទដែលចង់សាកបាទកោះបាទរង្វាន់គ្រុឌឲ្យត្រូវអីបាទអាចមើលបាទវីដេអូនេះបានបងប្អូនមើលទៅបាទគឺទម្រង់វាបែបនេះបាទគឺត្រូវមកកំប៉ុងបងប្អូនកំប៉ុងមិនមែនជាត្រូវអីជាធំដុំអីទេគឺត្រូវមកកំប៉ុងអញ្ចឹងបងប្អូនបើចង់ត្រូវរង្វាន់មកកំប៉ុងឬក៏អីរបស់ផលិតផលគ្រុឌអាចមើលវីដេអូនេះចំណាំបានបងប្អូនបាទហើយខ្ញុំបាទហេងទៀតហើយបាទស្អែកខាងស្អែកហ្នឹងបាទនឹងយករង្វាន់នឹងទៅដូរទេបងប្អូនតែមិនដឹងដូរយកអីទេបាទអត់ដឹងចាំមើលសិនបាទអាចនឹងដូរយកគ្រុឌប៉ុន្តែខ្ញុំចូលចិត្តភាគច្រើនចូលចិត្តផឹក work បាទហើយនឹងនេះ express បងប្អូនព្រោះវាផឹកទៅវាឆ្ងាញ់បាទឆ្ងាញ់ដូចតែគ្នាទេប៉ុន្តែវារសជាតិប្លែកៗចឹង។